ជាស្រឡាញ់ទេពេលចុងក្រោយទៅភ្នែកនៃអើយជីវិតកណ្ដោតកណ្ដែងគ្មានផ្លូវត្រូវដើរចិត្តរបងច្របល់វង្វេងវង្វាន់ព្រោះតែអូនដោយសារតែរូងមានស្ងួនទុំបងជាល្បាញ់លែងសាញ់ទៅវិញមានសំណួរជាច្រើនចង់សួរមានស្ងួនទុំបងជាវិញឬមនុស្សកំដរ